ចាំពេញផ្ទៃមកដាស់ស្រស់
ជាផ្លូវការបាទសូមអរគុណកញ្ញាករដែលត្រូវទទួលជ័យជំនះគឺកញ្ញាករបងកូឃីវគុកកញ្ញាករបងកូឃីវ